ខ្ញុំព្រះករុណាសូមក្រាបនមស្ការថ្វាយបង្គំប្រជុំ3ចំពោះគុណព្រះត្រៃរតន៍មានព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈដែលជារតនៈជាទីគោរពនិងជាទីជាថ្លាយ៉ាងក្រៃលែងនឹងសូមក្រាបនមស្ការថ្វាយបង្គំចំពោះព្រះអង្គម្ចាស់គ្រូនិងលោកគ្រូដោយសេចក្តីគោរពមួយលើសូមគោរពបងប្អូនជនរួមជាតិខ្មែរទាំងអស់នៅលើពិភពលោកណាស់តែណាដោយសេចក្តីគោរពរាប់អានអំពីខ្ញុំក្នុងឱកាសថ្ងៃពីកើតខែអាសត់ឆ្នាំខាលចក្រវាស សំតោទានពុទ្ធសករាជ2566ត្រូវនឹងថ្ងៃអង្គារទី27ខែកញ្ញាគ្រិស្តសករាជ2022ខ្ញុំព្រះករុណាខ្ញុំក៏នឹងវិលត្រឡប់មកជួបបងប្អូនសាជាថ្មីហើយក៏ពំនាំព្រះធម៌ដែលបានសិក្សាណាស់តែណាមានបំណងមានឆន្ទៈមានអធិបាទកថាបានយកមកលាតត្រដាងចៃជូនទៅដល់លោកអ្នកសាងបុណ្យលោកអ្នកថាបុណ្យតើបុណ្យនោះដើម្បីបញ្ជាក់ឲ្យច្បាស់នោះបុណ្យដែលយើងធ្វើហ្នឹងហើយបុណ្យហ្នឹងវានៅត្រង់កន្លែងណាហើយបើសិនជាបុណ្យដែលយើងថាបានបុណ្យនោះចុះហេតុអីបានតែយើងមានតែទុកខ្ញុំប្រកាសណាខ្ញុំសូមធ្វើសេចក្តីនេះទៅណាអូនលំតូនថ្វាយប្រគេនព្រះធម៌នេះទៅកាន់ព្រះសង្ឃជូនព្រះធម៌នេះទៅកាន់លោកបណ្ឌិតទៅកាន់ស្ដេចខ្មែរទៅកាន់មេខ្មែរកាន់អ្នកនយោបាយខ្មែរកាន់រាជខ្មែរខ្ញុំមិនមែនជាអ្នកចេះដឹងទេណាតែណាខ្ញុំគ្រាន់តែឲ្យបងប្អូនណាម្នាក់ដែលសន្តាប់ហើយគ្រាន់តែពិចារណាចុះម្យ៉ាងទៀតបើលោកអ្នកណាអញ្ជើញចូលមកសន្តាប់ហើយមេត្តាសន្តាប់ប្រធានឲ្យចប់តែប៉ុណ្្នឹងទេឲ្យស្របឲ្យត្រូវទៅនឹងបុណ្យដែលយើងថាធ្វើបុណ្យបានបុណ្យនោះដូចជាប្រពៃនេះកាន់បិណ្ឌភ្ជុំបិណ្ឌខ្ញុំនឹងពោលប្រធាននេះណាតែណាឲ្យបងប្អូនលោកយកមកគិតនិងពិចារណាប្រធានបទ2ខ្ញុំមិនបំភ្លេចទេប៉ុន្តែខ្ញុំច្បិចព្រោះព្រះធរនេះវែងខ្លាយក្រែងសំដែងមិនចប់ត្រង់វិធីសាស្ត្រខ្មោចហូរជាមិញប្រធានបទដែលត្រូវពោលហ្នឹងដល់វគ្គទី11ទី11នេះពិសេសណាស់បងប្អូនជនរួមជាតិទាំងឡាយគេដាក់បទបញ្ជាគេធ្វើឲ្យប្រទេសខ្មែរនេះរហេមរហាមហើយគេធ្វើឲ្យមានកិច្ចការតិចទៅហើយគេធ្វើឲ្យយើងជាខ្មែរហ្នឹងដល់ពេលវាលំបាកហើយគេបង្កើតធនាគារឲ្យយើងទៅបុលឲ្យយើងទៅខ្ចីយកដីទៅដាក់យកផ្ទះទៅដាក់ប្លង់ទាំងអស់ទ្រព្យសម្បត្តិប្រមាណដល់ពេលយើងក្រយើងរកអីឲ្យគេមិនបានបង្ការឲ្យគេមិនគ្រប់ដូច្នេះយើងត្រូវតែរត់ត្រូវតែបោលទៅស្វែងរក
កិច្ចការទាំងឡាយណាដែលអាចធ្វើទៅបាននៅលើពិភពលោកហើយបងប្អូនឃើញយ៉ាងហ្នឹងទេនេះវិធីសាស្ត្ររបស់ខ្មោចហូជីមិញដែលគាត់រៀនឆ្អិនអំពីក្បាច់របស់កុម្មុយនីសពលគឺមានយើងនិយាយថាអញ្ចេះចោះគាត់គឺជាប្អូនពៅគាត់រៀនពីបងគាត់គឺចិនរៀនពីបងគាត់សូវៀតដែលគាត់បានធ្វើជួនកាលប្អូនពៅអាចមានបញ្ញាញាណលើសបងទាំងពីរនេះគាត់ថាបានចឹងហើយទៅយួននេះអាចលេបត្របាក់ទឹកដីមានលាវដាច់ជាដាច់រួចស្រេចទៅហើយឥឡូវនេះខ្មែរក៏គេធ្វើពិធីនេះតាមដែលគេធ្វើរៀងរាល់ថ្ងៃដល់ពេលមេខ្មែរកសែនមហាល្ងងដល់ពេលស្ដេចខ្មែរកសែនមហាល្ងងដល់លោកបណ្ឌិតខ្មែរក៏អត់ប្រាប់កាន់តែធ្វើឲ្យថ្មិចដល់ព្រះសង្ឃខ្មែរលោកមិនសម្ដែងជួនកាលក៏ធ្លាក់ទៅក្នុងលៀបសការៈក៏ខ្លាំងទៅរះខ្មែរក៏កត់រវល់រហេមរហាមអត់បានសិក្សារៀនសូត្រយើងទាំងអស់គ្នាផងខ្លួនស្រាប់ទៅនឹងទង្វើណាទេណារបស់ខ្មោចហូជាមិញដែលគេបណ្ដោះមនោគមនេះនៅក្នុងសន្តានរបស់មេនិយួននិងជន់ជាតិយួនដែលគេមានមហិច្ឆតាប្រាថ្នាលេបត្របាក់ទឹកដីខ្មែរឲ្យបានក្នុងពេលដ៏ឆាប់ខាងមុខនេះច្បិចបងប្អូនច្បិចណាតាមការពោលមិនអស់ទេប៉ុន្តែច្បិចព្រោះប្រធានបទវែងខ្លាយក្រែងពោលឬសំដែងមិនចប់សេចក្តីនាំបងប្អូនលំបាកក្នុងការយល់ដូច្នេះលោកអ្នកសន្តាប់មេត្តាគិតពិចារណាថាតើការពោលរបស់ខ្ញុំដែលបានស្ដាប់ទ្រឹស្ដីរបស់ខ្មោចហូជាមិញហ្នឹងទេណាយកមកលះត្រដាងចៃជូនហ្នឹងវាត្រូវវាល្អវាសុក្រិតយ៉ាងណាបងប្អូនលោកពិចារណាខ្លួនឯងទៅបើអ្នកប្រាថ្នាចង់បានសុខយើងត្រឡប់មកប្រធានបទរបស់យើងដែលខ្ញុំបានសិក្សាក្នុងបទព្រះគម្ពីរណាសុតន្ត3ដកហ្នឹងអង្គត្រនកាយទះសកនបាទហ្នឹងថាតើយ៉ាងណាបងប្អូនជនរួមជាតិទាំងឡាយក្នុងគ្រានោះពោលគឺអនាថបណ្ឌកកហបតីណាធ្លាក់ខ្លួនក្រពេលដែលកហបតីបានធ្វើដំណើរទៅកាន់វត្តចេតពនហើយក៏បានទូលថ្វាយបង្គំចំពោះព្រះដ៏មានប្រភ័ក្រហើយកហបតីណាអនាថបណ្ឌកកហបតីនឹងក៏បានអង្គុយក្នុងទីដ៏សមសួរហើយព្រះសម្មាសម្ពុទ្ធក៏ត្រាស់សម្ដែងព្រះធម៌ទៅកាន់កហបតីថាមនាលអនាថកហបតីអ្នកនៅតែឲ្យទានដែរឬទេបងប្អូនជនរួមជាតិទាំងឡាយនៅពេលដែលអនាថបណ្ឌកកហបតីឲ្យទានធ្លាក់ខ្លួនក្រគាត់បានពោលទៅកាន់អង្គព្រះជាម្ចាស់លោកត្រាស់ថាខ្ញុំព្រះអង្គគឺនៅតែឲ្យទានតែទាននោះគឺពុំបានជាទានដល់ប្រណិតទេពោលគឺមានកញ្ចុងអង្គជាអាហារណាទេណាដូច្នេះយើងទាំងអស់គ្នាក៏បីគិតព្រះសម្មាសម្ពុទ្ធអត់បានថាទាននោះកញ្ចុងអង្គទេអត់បានថាទាននោះថោកទាបទេព្រះសម្មាសម្ពុទ្ធទៅត្រាស់ទៅកាន់កហបតីថាមនាលកហបតីទានអ្នកដែលឲ្យហើយប្រណិតក្តីមិនប្រណិតក្តីគឺស្រេចហើយតែសទ្ធារបស់អ្នកឲ្យទាននោះដែលអ្នកនោះគឺជ្រះថ្លាយ៉ាងណាគឺស្រេចតែបកលអ្នកឲ្យទាននោះទេកាលណាមានចិត្តល្អហើយមានចិត្តសន្តោសហើយពោលគឺណាស់ទេណាបកលជន់ទាំងអស់នោះ
បើកាលណាបានឲ្យទៀនហើយបានផ្ចង់ត្រជាអញ្ចឹងណាទេណាបានផ្ចង់ត្រជាស្ដាប់រមែងបញ្ជូនចិត្តទៅកាន់អារម្មណ៍ណាទេណាដល់តៃដូច្នេះទៀននោះបើកាលណាឲ្យនោះក៏មិនប្រប្រីទេព្រោះអ្នកនោះគឺអត់បានស្ដាប់អត់បានផ្ចង់ត្រជាស្ដាប់នៅការពោលពាក្យទាំងឡាយពេលដែលខ្ញុំលើកមកប៉ុណ្ណឹងបងប្អូនលោកអ្នកសន្តាប់ព្រះសធម្មក្រឡេកមើលលោកអ្នកទៅធ្វើបុណ្យសាងប្រាថ្នាចង់បានបុណ្យតាមវត្តក្តីតាមទីណាដតីដតីក្តីដែលថាបុណ្យសួរថាអ្នកទាំងអស់គ្នានោះបានផ្ចង់ត្រជាទេដូច្នេះបើកាលណាអ្នកនោះរមែងបញ្ជូនចិត្តទៅកាន់អារម្មណ៍ដតីផ្សេងៗដំណើរនោះគឺផ្ទះនោះមិនបានប្រប្រីទេលោកអ្នកណាម្នាក់ដែលសន្តាប់មេត្តាសន្តាប់ណាស់ទេណាព្រះធរឲ្យបានច្បាស់សួរថាតង្វើដែលយើងធ្វើហើយនឹងព្រះសម្មាសម្ពុទ្ធជាម្ចាស់ដែលត្រង់ត្រាស់សម្ដែងនឹងយ៉ាងណាបងប្អូនលោកពិចារណាខ្លួនឯងចុះព្រះសម្មាសម្ពុទ្ធលោកត្រាស់ថាក្នុងឱកាសនោះណាទេណាលោកសម្ដែងហោហែទៅកាន់អនាថាបណ្ឌកកហបតីដូច្នេះហើយលោកពោលថាមនាលកហបតីកាលពីព្រេងនាយណាទេណាមានព្រាមឈ្មោះវេលមព្រាមលោកបានឲ្យមហាទៀនទៀនលោកបានឲ្យមហាទៀនទេណាពោលគឺមហាទៀននោះគឺមានសភាពយ៉ាងនេះគឺលោកបានឲ្យភោជភោជជនទេណាដល់ច្រើនពោលគឺមាន 84,000 ដែលពេញទៅដោយប្រាក់បងប្អូនជនរួមជាតិទាំងឡាយអ្នកដែលឲ្យទៀនជាមហាទៀនទេណាមានសភាពយ៉ាងនេះគឺបានឲ្យភេជ្ជមាស84,000 ដែលពេញទៅដោយប្រាក់បានន័យថាឲ្យរបស់84,000ណាទេណាបានសេចក្តីថាពេញទៅដោយមាសបានឲ្យភេជ្ជសម្រិត84,000ដែលពេញទៅដោយប្រាក់បងប្អូនស្ដាប់ឲ្យតន់ណាទេណាបានឲ្យដំរី84,000ដែលមានគ្រឿងអលង្ការមាសមានតុងជ័យមាសព្រមទាំងណាទេណាព្រមទាំងដោយមាសជាច្រើនបានឲ្យរត់84,000ដែលពេះទៅដោយស្បែកសៃហៈដែលពេះទៅដោយស្បែកខ្លាធំដែលពេះទៅដោយស្បែកខ្លាដំបងពេះទៅដោយសម្ពតកំពល់នេះទៀនមានណាទេណាមានពណ៌លឿងមានគ្រឿងអលង្ការមានតុងជ័យមាសពោលគឺបាត់បាំងដោយបណ្ដាញមាសបានឲ្យមេកោ84,000សម្រាប់រូតបង្ហូរទឹកដោះពោលគឺមានភេជ្ជសម្រិតណាស់តែណាសម្រាប់ពោលគឺត្រង់បានឲ្យកញ្ញា84,000ពោលគឺពាក់ដោយកែវមណីណាស់តែណាជាកណ្ដុលពោលគឺឲ្យបលាំងណាស់ទេណា84,000ដែលក្រាលដោយកំរាលក្រហមហើយកំរាលនោះគឺពោពេញទៅដោយរោមរឹកណាស់ទេណាឈ្មោះមានខ្នើយមានពណ៌ក្រហមបានន័យថាទាំងពីរខាងព្រមទាំងពិដានមានពណ៌ក្រហមបានឲ្យកោតនៃណាស់ទេណានៃសម្ពតកំពល់84,000សម្ពត
ក្នុងអត្ថកថាលោកពោលថាតែណាសម្ពតកំពល់មួយកោតបានន័យថាឲ្យតែណាក្នុងសម្ពតសាដកហ្នឹងតែណាពោលគឺ10ឈ្មោះថាមួយកោតអស់លោកសាទស័ពបរោះទាំងឡាយនេះមហាទានដែលព្រះសម្មាសម្ពុទ្ធជាម្ចាស់កាលដែលលោកបាននៅជាប្រពរស័តវេលាមកព្រាមពោលគឺបានឲ្យសម្ពតថ្មីមានសាច់ល្អិតណាស់តើណាពោលគឺឲ្យសម្ពតសោតមានសាច់ដល់ល្អិតល្អិតល្អណាស់បងប្អូនអញ្ចឹងកាលនោះដែលឲ្យមានសម្ពតសាច់ដល់ល្អិតហើយមានសម្ពតសោតសាច់ដល់ល្អិតហើយឲ្យសម្ពតកំពល់មានអំបោះមានសាច់ដល់ល្អិតហើយចាំបាច់និយាយទៅថ្មីដល់បាយទឹកភោជនជាគ្រឿងបានន័យថាមានគ្រឿងលៀបនឹងទីដេកពោលគឺដូចស្ទឹងដែលហូរទៅណាស់ទៅណាមនាលកហបតីហើយអ្នកប្រហែលជាមានសេចក្តីសំកល់នៅវេលាមព្រាមនោះយ៉ាងនេះថាក្នុងសម័យនោះណាស់ទៅណាវេលាមព្រាមគឺជាបកលដតីដោយពិតក្រៅអំពីតថាគតនោះមិនមែនទេលោកបានឲ្យទៀននោះឈ្មោះថាមហាទៀនបងប្អូនចូលរួមជាតិខ្មែរគ្រប់អាត្មាទាំងឡាយខ្ញុំបានប្រាប់ហើយចូលសំដាប់ឲ្យចប់សេចក្តីបើបងប្អូនមិនស្ដាប់ចប់សេចក្តីទេដោយការឲ្យទៀនសាងកុសលរបស់ពុទ្ធសាសនិកពលគឺជនជាតិខ្មែរសួរថាការឲ្យទៀនហ្នឹងយើងឲ្យទៀនយ៉ាងម៉េចបើវេលាមកព្រមឲ្យសិតតែ84,000អញ្ចឹងមនាលកហបតីមិនមានតក្ខិណីបកលមិនមានតក្ខិណីទេណាឯណានោះទេមនាលកហបតីវេលាមកព្រមបានឲ្យទៀនទេណាទៀនណាដែលឈ្មោះថាមហាទៀននោះពោលគឺជាទៀនមានផលច្រើនជាមហាទានបកលណាញ៉ាំងបកលដែលមានតិធិល្អបងប្អូនជនរួមជាតិទាំងឡាយឃើញដែរមានតិធិល្អឲ្យបរិភោគណាស់ទេណាទាននោះមានផលពោលគឺជាទានមានផលច្រើនជាងមហាទានដែលបកលណាញ៉ាំងបកលដែលមានតិធិល្អណាស់ទេណា100រូបឲ្យបរិភោគនឹងបកលណាញ៉ាំងបកលជាសកតិគាណេទេណាមីមួយរូបឲ្យបរិភោគនឹងបកលណាញ៉ាំងបកលដែលជាអនាគាមីណេទេណាឲ្យបរិភោគពោលគឺ100នាក់ឲ្យបរិភោគបើបកលណាញ៉ាំងបកលជាអនាគាមីបកលណេទេណា100រូបឲ្យបរិភោគបងប្អូនជន់រួមចិត្តទាំងឡាយតាមលំដាប់បងប្អូនសំដាប់ប្រយោគឲ្យតន់ណាទេណាពោលគឺបកលណាញ៉ាំងបកលដែលមានតិទ្ធិល្អណាទេណាមួយរូបឲ្យបរិភោគទៀននោះគឺវាប្រសើរជាជាងទៀនទាំងអស់ដែលបានឲ្យនោះទៅទៀតសួរថាតើព្រះអង្គលើកយើងលើកលោកអ្នកសាងប្រភ្នោះនឹងដាក់នៅទីណា
លោកប្រាប់ថា 84,000 នៃការឲ្យទាំងអស់នោះគឺមិនស្មើដល់បកលដែលយើងឲ្យបកលអ្នកមានទិដ្ឋិល្អពោលគឺសោតាបណបកលបានន័យថាឲ្យបរិភោគនោះណាទេណាជាទានដល់ប្រសើរចុះមួយអ្នកនោះបើកាលណាបកលឲ្យទៅដល់100អ្នកវាប្រសើរជាងទៅដល់បកលដែលមានទិដ្ឋិល្អមួយរូបនោះទៅទៀតចុះតម្រុំយើងឲ្យទៅដល់បកលដែលជាសកតិគាមីមួយរូបនោះវាប្រសើរជាងឲ្យបកលអ្នកសោតាបណបកលនឹង100រូបដល់ពេលយើងឲ្យទៅដល់បកលពោលគឺណាទេណាសកតិគាមី100រូបវាប្រសើរជាងសកតិគាមី1រូបដល់ពេលយើងឲ្យទានទៅដល់អនាគាមី1រូបវាប្រសើរជាងសកតិគាមី100រូបដល់ពេលយើងឲ្យទៅដល់សកតិគាមីបងប្អូនជន់រួមជាត់ជន់រួមជាតិទាំងឡាយ100រូបវាប្រសើរជាងវាប្រសើរជាងណាស់តែណាគឺបកលដែលជាអនាគាមីបកលនោះ1រូបទៅទៀតរីឯបើបកលណាញ៉ាំងបកលជាព្រះអរហន្តមួយរូបឲ្យបរិភោគណាស់តែណាបកលណាញ៉ាំងបកលដែលជាព្រះអរហន្ត100រូបឲ្យបរិភោគនិងបកលណាញ៉ាំងព្រះពុទ្ធមួយអង្គឲ្យបរិភោគបកលណាញ៉ាំងព្រះបច្ចេកពុទ្ធ100អង្គឲ្យបរិភោគបងប្អូនជនរួមជាតិទាំងឡាយបកលណាញ៉ាំងព្រះបច្ចេកពុទ្ធមួយអង្គតែណាឲ្យបរិភោគយើងរៀនគិតណាស់តែណារីឯបកលណាញ៉ាំងព្រះបច្ចេកពុទ្ធមួយអង្គឲ្យបរិភោគបានន័យថាលំដាប់នៃទាននឹងវាប្រសើរឡើងតាមលំដាប់បកលណាញ៉ាំងព្រះតថាគតអរហន្តសម្មាសម្ពុទ្ធឲ្យបរិភោគបកលណាញ៉ាំងសង្ឃមានព្រះពុទ្ធដែលជាប្រធានឲ្យបរិភោគណាស់ទេណាបងប្អូនជនរួមជាតិទាំងឡាយនិងបកលណាឲ្យគេធ្វើវិហារអូទិសចំពោះសង្ឃមកពីទិសទាំង4ណាតែណារីឯបកលណាមានចិត្តជ្រះថ្លានៅព្រះពុទ្ធផងនៅព្រះធម៌ផងនៅព្រះសង្ឃផងជាទីពឹងនិងបកលណាមានចិត្តជ្រះថ្លាសមាទាននៅសិក្ខាបទទាំងឡាយគឺចេតនាវាចាបាណាតិបាតៈហើយបងប្អូនដឹងទំហំធរនឹងវាធំធេងប៉ុណ្ណាទេពោលគឺវាចាអតនេតេនេវាចាកាមេសុមិឆាចារៈវាចាមុសាវាទៈវាចាកាមេសុអវាចាសុរានិងមេរ័យពោលគឺជាគ្រឿងស្រវឹងធ្វើឲ្យមនុស្សនោះคลายទៅជាបកលវង្វេងអស់លោកសាទស័ពបរោះបន់ថ្មីថ្មីទៅតែនឹងឆ្លងខ្លះក៏នៅមិនទាន់ឆ្លងនៅឡើយកាន់បិណ្ឌដែលជាបិណ្ឌប្រពៃនេះដែលយើងសម្គាល់ថាបិណ្ឌរីឯបិណ្ឌភ្ជុំបិណ្ឌជាប្រពៃនេះដែលយើងថាបិណ្ឌសួរថាបិណ្ឌទាំងអស់ហ្នឹងរកភិក្ខុសង្ឃអង្គមួយអង្គណាបានលំអិតព្រះធម៌នឹងអំពីការធ្វើការឲ្យទានហ្នឹងនោះយ៉ាងណាតាមលំដាប់ចុះកាលបើសិនជាបកលអ្នកមានទិដ្ឋិដល់ល្អបរិសុទ្ធមួយអ្នកឬក៏យ៉ាងដូចជាសោតាបណៈមួយ100វាប្រយោជន៍នោះយ៉ាងណានៅពេលដែលព្រះសម្មាសម្ពុទ្ធលោកត្រាស់សម្ដែងថារបស់ទាំង 84,000 មានភេជ្ជប្រាក់ណាស់តែណាពោលគឺ
ដាក់ដោយមាសមានភាជន៍មាសដាក់ដោយប្រាក់84,000ជាគ្រឿងអលង្ការ84,000មានភាជន៍សម្រាប់បងប្អូន84,000ពេញទៅដោយមាសណាស់ទេណាមានរដ្ឋ84,000ពេញទៅដោយរបស់របរទាំងអស់ហ្នឹងវាអត់ស្មើនឹងបកលម្នាក់ដែលមានទឹកទេល្អចុះតម្រុំទាំងអស់84,000ដែលឲ្យហើយនោះវាអត់ស្មើនឹងទឹកទេល្អនោះសួរថាតាហេតុអីបានតែសង្គមនេះវាវឹកវរមកអំពីមនុស្សអត់បានធ្វើទឹកទេរបស់ខ្លួនឲ្យល្អទាំងស្ដេចក៏ទឹកទេមិនល្អទាំងមេណដឹកនាំក៏ទឹកទេទៅល្អទាំងបណ្ឌិតប្រហែលជាក៏មិនមានទឹកទេល្អទាំងព្រះសង្ឃក៏មានទឹកទេមិនល្អប្រហែលជាអាចថាខ្ញុំនៅក្នុងទីនឹងមានទឹកទេមិនល្អទេដឹងបានតែសង្គមនឹងវាខ្លាយទៅជាវិបត្តិយ៉ាងហ្នឹងបងប្អូនស្ដាប់បានហើយនៅប៉ុណ្ណឹងអត់ដឹងអត់ដំប៉ុណ្ណាប៉ុណ្ណឹងចុះបើកាលណាយើងឲ្យបកលអ្នកមានទឹកទេដល់ល្អមួយនោះសួរថាភាពថ្កំថ្កើងក្នុងសង្គមនឹងវាឡើងទៅដល់ឋានៈបាត់ទៅហើយចុះតម្រុំនឹង100ចុះតម្រុំសក្កទាម្នាក់វាប្រសើរជាង100ចុះតម្រុំសក្កទា100រូបវាមិនប្រសើរជាងម្នាក់ទៅប៉ុណ្ណាចុះតម្រុំអនាគាម្នាក់អនាគាមីម្នាក់ប្រសើរជាងសក្កទាគេមី100នោះចុះវាតម្រុំអនាគាមី100វាប្រសើរជាងអនាគាមីបកលមួយអ្នកនោះចុះតម្រុំព្រះបច្ចេកពុទ្ធព្រះអរហន្តណាទេណាបរិភោគមានម្នាក់ក្តី100អ្នកក្តីព្រះបច្ចេកពុទ្ធណាទេណាម្នាក់ប្រសើរជាងបកលពលគឺព្រះអរហន្ត100អង្គចង់និយាយថាព្រះបច្ចេកពុទ្ធមួយអង្គបរិភោគណាណាមិនប្រសើរដូចព្រះបច្ចេកពុទ្ធពលគឺ100អង្គទេចុះតម្រុំអង្គព្រះសម្មាសម្ពុទ្ធដែលជាអរហន្តពលគឺសម្មាសម្ពុទ្ធពលគឺបរិភោគបកលណាបានញ៉ាំងសង្ឃមានព្រះពុទ្ធណាទេណាដែលជាប្រធានឲ្យបរិភោគប៉ុណ្ណឹងហើយបងប្អូននៅតែមិនស្មើអំពីអ្នកដែលបានសង្ឃវិហារឬធ្វើវិហារឧទ្ទិសណាទេណាសង្ឃមកអំពីទិសទាំង4ចំណែកឯបកលណាជាថ្លាក្នុងព្រះពុទ្ធផងព្រះធម៌ផងព្រះសង្ឃផងបងប្អូនជនរួមជាទាំងឡាយប៉ុណ្ណឹងហើយក៏វានៅមិនដល់បកលអ្នកមានសិក្ខាបទណាទេណាពោលគឺនិច្ចសិលនេះចំបងខ្លាំងរកអ្វីប្រៀបទៅពំបានលោកអ្នកណាម្នាក់ដែលសន្តាប់ហើយមិនតន់អស់សេចក្តីមេតាលោកសរសេរមកខ្ញុំនឹងលំអិតបញ្យលថែមទៀតបងប្អូនចូលរួមជាតិទាំងឡាយពោលគឺណាទេណាចាំបាច់និយាយអីពោលគឺដែលបកលបានធ្វើយ៉ាងហ្នឹងចុះដល់ពេលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់តាសម្ដែងថាពោលគឺសិក្ខាបទវាចាណាទេណានៅរាល់ទង្វើអាក្រក់ហ្នឹងអស់ហើយព្រះសម្មាសម្ពុទ្ធលោកត្រាស់ថាចុះដល់បើពេលបកលដែលវាចានៅការទឹកស្រវឹងហ្នឹងអស់ហើយបងប្អូនសូមបីតែអស់កាលត្រឹមតែមួយរូតទឹកដោះប៉ុណ្ណោះអស់លោកសាទស័ពអរះទាំងឡាយស្ដាប់ចង់កេថារបស់ព្រះជាម្ចាស់ឲ្យបានច្បាស់ថាបកលអ្នកដែលបានបងប្អូនជាទីតាំងនៃសេចក្តីប្រមាទណាទេណាពោលគឺអ្នកនោះលះហើយវាចាអស់ហើយដោយការពឹកថឹកស្រវឹងគឺសុរានិងមេរ័យដោយហើយទៅសូមបីតែបកលណាចម្រើននៅមេតាសូមបីតែអស់កាលត្រឹមតែរូតទឹកដោះគោប៉ុណ្ណោះការចម្រើនមេតានោះរបស់បកលនោះពោលគឺមានផលច្រើនជាងទៀននោះទៅទៀតលោកអ្នកសន្តាប់ទាំងឡាយ
ស្ដាប់ពាក្យមេត្តាមួយម៉ាត់ឲ្យបានច្បាស់ថាសួរថាតើសង្គមយើងនេះមានគ្រប់ទេមេត្តាធម៌ស្ដេចក៏គ្មានមេត្តាធម៌លោកអ្នកដឹកនាំក៏គ្មានមេត្តាធម៌លោកអ្នកនយោបាយក៏គ្មានមេត្តាធម៌មានទាំងបណ្ឌិតខ្លះក៏គ្មានមេត្តាធម៌មានទាំងព្រះសង្ឃខ្លះក៏គ្មានមេត្តាធម៌ក្នុងបុណ្យ15ថ្ងៃគ្មានអង្គសង្ឃណាមួយសម្ដែងប្រាប់អំពីហេតុពិតបង្កើតនៅមេត្តាសូម្បីតែមួយរូបទឹកដោះបុណ្យទាំងអស់84,000នោះគឺមិនស្មើនេះគឺជាទោសកំហុសរបស់អ្នកកាន់ព្រះពុទ្ធសាសនាព្រោះមិនសិក្សាព្រោះមិនយល់ព្រោះមិនសម្ដែងធម៌នឹងហើយលោកអ្នកសំដាប់ណាម្នាក់ខ្ញុំប្រាប់សារជាថ្មីបើមិនច្បាស់មេត្តាលោកស្ដាប់ហើយស្ដាប់ទៀតហើយសរសេរជាពាក្យខមមិនខ្ញុំព្យាយាមបញ្យល់អ្នកឲ្យបានច្បាស់ព្រោះចុងកេតថានឹងលោកពោលច្បាស់ណាស់ថាបើកាលណាយើងវាចាក់ហើយទីតាំងនៃសេចក្តីប្រមាទទាំងឡាយដោយការផឹកទឹកសរវឹងគឺសូរានិងមេរ័យដោយហោចទៅសូម្បីតែបកលចម្រើនមេត្តាសូម្បីអស់កាលត្រឹមតែរូតទឹកដោះប៉ុណ្ណោះការចម្រើនមេត្តានេះរបស់បកលនោះគឺមានផលច្រើនជាងទៀនទាំងអស់នោះទៅទៀតមេត្តាអេតិពេមេត្តាបារមីសម្បន្នោសោភគវេអេតិពេមេត្តាឧបបារមីសម្បន្នោសោភគវេអេតិពេមេត្តាបារមត្ថបារមីសម្បន្នោសោភគវេព្រះដំមានព្រះភ័ក្រអង្គនោះទ្រង់បរិបូរដោយមេត្តាបារមីដូច្នេះផងព្រះដំមានព្រះភ័ក្រអង្គនោះទ្រង់បរិបូរដោយមេត្តាឧបបារមីដូច្នេះផងព្រះដំមានព្រះភ័ក្រអង្គនោះទ្រង់បរិបូរដោយមេត្តាបារមត្ថបារមីដូច្នេះផងនេះដើដែលព្រះពោធិសត្វបានក្លាយទៅជាព្រះពុទ្ធព្រោះលោកមានធម៌ទាំងអស់ហ្នឹងចុះយើងគ្រាន់តែយកធម៌ហ្នឹងមកធ្វើឲ្យទៅជាសុខណាស់តែណាយើងធ្វើមិនបានចូលលោកអ្នកសំដាប់ណាម្នាក់គួរពិចារណាចុះដោយយល់ទៅតាមកាលពេលវេលាមានកំណត់កាយវន្តនេះពុទ្ធំវន្តមិធម្មំវន្តមិសង្ឃំវន្តមិខ្ញុំព្រះករុណាខ្ញុំនឹងវិលត្រឡប់មកជួបបងប្អូននៅពេលក្រោយទៀតបាទសូមអរគុណសូមជម្រាបលាទៀត